នេះបងប្អូនទំនងអត់បងប្អូនអឺបើសិនបងប្អូនអឺចង់ទិញដាក់ជាក់ជាក់ល្ងាចឬក៏មានអឺកម្មវិធីអីតិចតួចអឺបងប្អូនអាចទៅកន្លែងគាត់បានគាត់លក់ធូរថ្លៃទេបងប្អូន10000អីគឺច្រើនខ្ញុំធ្លាប់ទៅទិញកន្លែងគាត់ហើយគាត់រកពេលល្ងាចងាចឡើងបងប្អូនខ្ញុំទៅចាប់ពីម៉ោង6ម៉ោង7អីទៅគឺគាត់ចាប់ផ្ដើមលក់ហើយខ្ញុំមិនដឹងថាអឺគាត់លក់ដល់ម៉ោងប៉ុន្មានទេ ខ្ញុំសួរគាត់គាត់ថាអស់ស្មានណាអឺឈប់មកហ្នឹងតែគាត់ថាអឺកន្លែងគាត់ធូរថ្លៃទេបងប្អូនអឺទៅលក់អឺទៅទិញទៅហើយអឺគាត់មានអាំងអាំងសាច់ជ្រូកចឹងហើយទឹកជ្រលក់របស់គាត់គឺមានអឺជ្រលក់អាំងណាទឹកអាំងជ្រលក់អាំងហ្នឹងគឺមានលាយម្ទេសតិចតិចមើលទៅទំនងដែរបងប្អូនណាហិលហិលចឹងណាហើយអឺទីតាំងរបស់គាត់គឺនៅ ផ្លូវក្រវ៉ាត់ក្រុងណាបងប្អូនបើសិនយើងជិះពីផ្លូវអឺតឡាការមកយើងជិះពីផ្លូវតឡាការមកយើងចូលផ្លូវអឺជាស៊ីមហើយយើងបត់ឆ្វេងតិចមកបត់ឆ្វេងហើយអឺឃើញផ្លូវស្តុបមួយហើយក៏លក់នៅគៀនផ្លូវស្តុបហ្នឹងឯងបងប្អូននៅអឺខាងឆ្វេងដៃអញ្ចឹងអឺងាយស្រួលរកទេទីតាំងរបស់គាត់គឺក៏លក់ កែងច្រលងបាន ជារបៀបតាមផ្លូវទេណាបងប្អូនអត់មានហាងទេតែគាត់ថាមើលទៅទំនងខ្ញុំចូលចិត្តទិញហូបអឺពេលដែលខ្ញុំឃ្លានខ្ញុំទៅទិញហូបដោយសារខ្ញុំគិតថាឆ្ងាញ់ហើយតម្លៃសមរម្យសមគួរដែលសម្រាប់បងប្អូនណាដែលគាត់អត់សូវមានថវិកាអញ្ចឹងយើងអាចទៅទិញបានបងប្អូនណានេះក៏ដាក់ឲ្យភ្លក់ អឺជាទូទៅឲ្យតែអ្នកដែលទៅទិញគាត់គឺអឺ គឺគាត់តែងតែដាក់ឲ្យយើងភ្លក់មួយម៉ាត់ពីរម៉ាត់ណាមានគាត់ដាក់បយាខ្លួនគាត់ចឹងណាដាក់ជាក់ជាក់លេងតិចតិចនៅពេលដែលអឺកំដរកំដរការលក់របស់គាត់អានេះគាត់កំពុងខ្ចប់ឲ្យខ្ញុំ។